G7 ជំរុញការរួមរំប្រឆាំងចិននិងដោះស្រាយបញ្ហានៅអ៊ុយក្រែននៅក្នុងកិច្ចប្រជុំអ្នកការទូតនៃក្រមប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចឈានលឿនទាំង7ឬហៅកាត់ថា G7 នៅទីក្រុងរូម៉ានីឋាន Carui Sava របស់ប្រទេសជប៉ុននៅថ្ងៃច័ន្ទទី17នេះខែមេសានេះការរួមរំប្រឆាំងនឹងប្រទេសចិនបានក្លាយជាប្រធានបទដ៏សំខាន់ខណៈពេលដែលបញ្ហាអ៊ុយក្រែនក៏ស្ថិតនៅក្នុងរបៀបវិរកកំពូល កិច្ចពិភាក្សារយៈពេល2ថ្ងៃកំពុងប្រព្រឹត្តទៅនៅក្រោមស្រមោលនៃសន្រកថាដោះជំរងចម្រាស់របស់ប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងដែលការពីសប្តាហ៍មុនបានស្នើឲ្យអឺរ៉ុបគួរតែជៀសវាងការប្រឈមនិងវិបត្តដែលមិនមែនជារបស់ប្លុកមួយនេះ សនរកថាបើកនៅសម័យប្រជុំដំបូងកាលពីថ្ងៃច័ន្ទដែលមានបំណងចង់សង្កត់ធ្ងន់លើមូលដ្ឋានរួមត្រូវបានបញ្ជាក់យ៉ាងច្បាស់ដោយរដ្ឋមន្ត្រីការបរទេសជប៉ុនលោក Yoshimasa Hayashi បានប្រាប់សម្ភិកីរបស់លោកថាការរួមរួមនៃ G7 គឺមានសារៈសំខាន់ខ្លាំងណាស់សម័យប្រជុំដំបូងកាលពីថ្ងៃច័ន្ទនឹងអាហារពេលល្ងាចការងាររបស់រដ្ឋមន្ត្រីនៅយប់ថ្ងៃអាទិត្យទី16ខែ মে ษาបានផ្តោតលើប្រតិជននិងបញ្ហាប្រឈមក្នុងតំបន់ លោក하야시បានជំរុញឲ្យសមាភិកគីបង្ហាញដល់ពិភពលោកលើការបដិញ្ញាចិត្តយ៉ាងមុតមមរបស់ G7 ដើម្បីការពារសន្តិភាពអន្តរជាតិដោយផ្អែកលើនិតិរដ្ឋម្ចាស់ផ្ទះជប៉ុនបានដាក់បញ្ហាប្រឈមក្នុងតំបន់នៅលើរបៀបវិរៈឲ្យព្រឹត្តិការថ្មីថ្មីរួមទាំងសមយុទ្ធយោធារបស់ចិននៅជុំវិញកោះតៃវ៉ាន់និងការធ្វើតេសមីស៊ីលរបស់កូរ៉េកំងជើងបានធ្វើឲ្យមានការបដោតអារម្មណ៍សម្រាប់កិច្ចប្រជុំកាន់តែច្បាស់ នៅពេលដែលរដ្ឋមន្ត្រីបានចាប់ផ្ដើមកិច្ចពិភាក្សាកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានប្រកាសថាខ្លួនបានបើកនាវា២គិតមីស៊ីលនាំផ្លូវឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ក្នុងប្រតិបត្តិការសេរីភាពនៃការធ្វើនាវាចរដោយទីក្រុងពេកាំងបានបជាថាខ្លួនបានតាមដាននាវានោះភាពចម្រូងចម្រាសលើការលើកឡើងរបស់លោកម៉ាក្រុង នឹងជំរុញឲ្យមានការពិនិត្យមើលកាន់តែដិតដល់នៅរបៀបនៃការប្រាស្រ័យពីនៅក្នុងសេក្តីថ្លែងការណ៍ចុងក្រោយប្រើលើប្រតិជននិងការគម្រាមគំហែងរបស់ទីក្រុងប៉េកាំងក្នុងការដណ្ដើមយកកោះតៃវ៉ាន់ ក្នុងអំឡុងកិច្ចពិភាក្សាទ្វេភាគីការពីថ្ងៃច័ន្ទដោយរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអានតូនីប្លីនខេនបានលើកឡើងថាការពិភាក្សាកន្លងមកក្រំតែពង្រឹងការបញ្ជូនគ្នានៃទស្សនៈដែលយើងមានខណៈពេលដែលលោកបានជួបជាមួយនឹងសមភិកីបារាំងគឺលោកស្រីខាធើរីនកូឡូណា លោកស្រីខូលូណាបានបន្តថាយយើងរួមរោមគ្នាយើងកំពុងផ្ដាល់សញ្ញាដូចគ្នាយ៉ាងច្បាស់ទៅកាន់ពិភពលោកទាំងមូលថាស្ថានភាពណាមួយតម្រូវឲ្យមាននាការគ្រប់ច្បាប់អន្តរជាតិជាលក្ខខណ្ឌជាមុនសម្រាប់អ្វីផ្សេងទៀត រដ្ឋមន្ត្រីត្រូវបានគិរិយាពឹងថានឹងយល់ព្រមដោយប្រើពាក្យធ្ងន់ធ្ងន់នៅក្នុងសេចក្តីថ្លែងការណ៍ចុងក្រោយមួយនៅថ្ងៃអង្គារទី18ខែមេសាក្រោយប្រមានប្រឆាំងសកម្មភាពយោធានៅសមុទ្រចិនកណ្ដាលដបងនឹងការប្រឆាំងម្ដងទៀតចំពោះការផ្លាស់ប្ដូរស្ថានភាពដោយបង្ខំលើកោះໄតវ៉ាន់លើពីនោះពួកគេក៏ទំនោងជាប្រមានអំពីការធ្វើពាណិជ្ជកម្មអាវុធនិងដំណើរការសម្រាប់ការធ្វើពិបត្តិកម្មនៃខ្សែសង្វាក់ផ្គត់ផ្គង់លើសម្ភារៈរចោបមានដូចជា semiconductor ដែលត្រូវបានគេមើលឃើញថាជាសារមួយផ្សេងទៀតដែលសម្ដៅទៅកាន់ទីក្រុងបេកាំងមន្ត្រីជាន់ខ្ពស់របស់กระทรวงកាបរទេសអាមេរិកម្នាក់បានលើកឡើងថាមានភាពរួមចរើននៅក្នុងកិច្ចប្រជុំមន្ត្រីរូបនេះបានបន្ថែមថារដ្ឋមន្ត្រីនិងភညာសាស្រ្តថាយើងចង់ធ្វើការជាមួយប្រទេសចិនប៉ុន្តែយើងពិតជានឹងក្រោកឈរឡើងប្រឆាំងនឹងការបង្កើតបង្ខំណាមួយឬអ៊ូបៃកលទីផ្សារណាមួយ ទុយបីជាមានការផ្ដោតសំខាន់លើប្រទេសចិនក៏ដោយក៏បញ្ហាអ៊ុយក្រែននៅតែជាអត្តភិបាលក្នុងកិច្ចពិភាក្សាជាមួយនឹងអ្នកការទូតដែលបានផ្ដាច់ញាពង្រឹងទនកម្មប្រឆាំងទៅនឹងរុស្ស៊ីដោយមិនបង្ហាញពីវិធីនៃការថ្មីជាលក្ខណៈមួយឡើយពួកគេក៏បានយល់ព្រមបង្កើនកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ស្កាត់និងឆ្លើយតបទៅនឹងការកិច្ចវេះពីការដាក់ទណ្ឌកម្ម ក៏ដូចជាការកាត់គួងអាវុធពីភាគីទី3ដល់ប្រទេសរុស្ស៊ីដែលតំណងជាការប្រមានបន្ទាមដល់ប្រទេសចិនស្ដីពីកិច្ចសហប្រតិបត្តិការជាមួយនឹងទីក្រុងមូស្គូនៅក្នុងสงครามនៅអ៊ុយក្រែន